បន្តពីដឹកនាំរដ្ឋាភិបាលសង្ហបុរីអរិយៈពេលជិត20ឆ្នាំលោកនាយករដ្ឋមន្ត្រីលីសៀនឡុងបានប្រកាសនៅថ្ងៃច័ន្ទទី15ខែមេសាថាលោកនឹងចុះចេញពីតំណែងនៅថ្ងៃទី15ខែឧសភាដោយនឹងប្រគល់អំណាចដឹកនាំប្រទេសបន្តទៅឲ្យលោកឡូរ៉ែនវងនេះបាត់តាមការចេញផ្សាយដោយសារព័ត៌មាន CNA នៅក្នុងសេចក្តីថ្លែងការណ៍មួយបង្ហោះនៅលើគេហទំព័រការិយាល័យនាយករដ្ឋមន្ត្រីសង្ហបុរីលោកលីសៀនឡុងមានអាយុ72ឆ្នាំបានហៅការផ្ទេរអំណាចនៅពេលនេះគឺជាពេលវេលាមួយដ៏សំខាន់ខ្ញុំនឹងចុះចេញពីតំណែងជានាយករដ្ឋមន្ត្រីនៅថ្ងៃទី15ខែឧសភាឆ្នាំ2024ហើយលោកឧបនាយករដ្ឋមន្ត្រីឡូរ៉ែនវងនឹងត្រូវស្បាត់ចុះកាន់តំណែងជានាយករដ្ឋមន្ត្រីថ្មីនៅក្នុងថ្ងៃដ៏ដែរនោះលោកឡូរ៉ែននិងក្រុមការងារបានប្រឹងប្រែងធ្វើការយ៉ាងខ្លាំងដើម្បីទទួលបានការទុកចិត្តពីប្រជាជនជាពិសេសអំឡុងការឆ្លងរាតត្បាតកូវីដ-19នេះគឺជាការគូសបញ្ជាក់របស់លោកលីសៀនឡុងគួរបញ្ជាក់ផងដែរថាលោកឡូរ៉ែនមានអាយុ51ឆ្នាំត្រូវបានលោកលីសៀនឡុងប្រកាសតែងតាំងជាអ្នកបន្តវេនពីរុកលោកតាំងតែពីខែមេសាឆ្នាំ2022មកម្លេះខាងក្រោមនេះគឺជាចំណុចសំខាន់សំខាន់គួរដឹងពីអនាគតនាយករដ្ឋមន្ត្រីថ្មីរបស់សង្ហបុរីលោកឡូរ៉ែនវងមានអាយុ51ឆ្នាំបានឈានជើងចូលឆាកនយោបាយនៅក្នុងឆ្នាំ2011បន្ទាប់ពីលោកបានចាប់ឆ្នោតជាសមាជិកសភាប្រចាំតំបន់ West Coast GOC នៃប្រទេសសង្ហបុរី២សប្តាហ៍ក្រោយចប់ឆ្នោតលោកត្រូវបានតែងតាំងជាមន្ត្រីម្នាក់ទទួលបន្ទុកកិច្ចការអប់រំនិងការពារជាតិនៅក្នុងការបោះឆ្នោតសកលឆ្នាំ2015លោកវងបានបដូរទៅចូលរួមនៅក្នុងការប្រកួតប្រជែងនៅក្នុងតំបន់ Marsiling Yote GOC ជាទីដែលលោកបានក្លាយទៅជារដ្ឋមន្ត្រីម្នាក់ចាប់តាំងពីពេលនោះមកលោកបានឡើងតំណែងជាបន្តបន្ទាប់នៅតាមក្រសួងជាច្រើនរួមមានក្រសួងវប្បធម៌ក្រសួងសហគមន៍និងយុវជនជាទីដែលលោកកាន់តំណែងជារដ្ឋមន្ត្រីស្ដីទីនៅក្នុងឆ្នាំ2012ហើយក្លាយជារដ្ឋមន្ត្រីពេញសិទ្ធិនៅ2ឆ្នាំក្រោយមកទៀតបន្ទាប់ពីការបោះឆ្នោតនៅក្នុងឆ្នាំ2015លោកវងបានផ្លាស់ប្ដូរដឹកនាំក្រសួងអភិវឌ្ឍជាតិនិងបានដឹកនាំក្រសួងមួយនេះរហូតដល់ខែកក្កដាឆ្នាំ2020នៅក្នុងឆ្នាំ2020នោះដែរលោកវងបានទទួលភារកិច្ចជាសហប្រធានដឹកនាំយុទ្ធនាការប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 រួមជាមួយអតីតរដ្ឋមន្ត្រីសុខាភិបាលលោកកាន់គឹមយងលោកវងដែលធ្លាប់កាន់តំណែងជារដ្ឋមន្ត្រីក្រសួងអប់រំសង្គមបរិយផងនោះបានក្លាយទៅជារដ្ឋមន្ត្រីហិរញ្ញវត្ថុនៅក្នុងការរុះរើគណៈរដ្ឋមន្ត្រីគណៈការចោទសួរពីអនាគតដែលលោកអាចក្លាយទៅជានាយករដ្ឋមន្ត្រីនៅពេលអនាគតបានផ្ទុះឡើងក្រោយរុកលោកត្រូវបានតែងតាំងជាមេដឹកនាំយុវជនចំនួនទី4ឬ 4G របស់គណៈបក PAP ពីខែក្រោយមកទៀតទើបលោកវងត្រូវបានដំឡើងតំណែងជាអបនាយករដ្ឋមន្ត្រីនៅក្នុងការរុះរើគណៈរដ្ឋមន្ត្រីមួយនឹងនៅតែរក្សាតំណែងជារដ្ឋមន្ត្រីហិរញ្ញវត្ថុដដែលលោកវងបានទទួលការអប់រំនៅអនុវិទ្យាល័យតាន់ចុងកាតុងនិង Victoria Junior College លោកបានទទួលបរិញ្ញាបត្រនិងអនុបណ្ឌិតផ្នែកវិទ្យាសាស្ត្រសេដ្ឋកិច្ចពីសាកលវិទ្យាល័យ Wisconsin-Madison ប
្រមទាំងទទួលបាននៅសញ្ញាបត្រអនុបណ្ឌិតផ្នែកសេដ្ឋកិច្ចពីសាកលវិទ្យាល័យ Michigan និងថ្នាក់អនុបណ្ឌិតផ្នែករដ្ឋបាលសាធារណៈពីសាកលវិទ្យាល័យ Harvard Kennedy School នៅថ្ងៃទី15ខែឧសភាខាងមុខនេះលោកវងនឹងត្រូវក្លាយជានាយករដ្ឋមន្ត្រីទី4របស់សង្ហបុរីចាប់តាំងពីទទួលបានឯករាជ្យនៅក្នុងឆ្នាំ1965មកកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរគ្រុឌ